អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក្នុងប្រិមត្តទាំងអស់គ្នាជាទីមេត្រីមើលអត់ចង់ស្គាល់ចេកាស្លៀកមួយឈុតនេះពិតជាស្រស់ស្អាតខ្លាំងដល់ឋានៈ ដោយឡែកកាលពីថ្ងៃទី7ខែតុលាឆ្នាំ2020នេះអ្នកគ្រប់គ្រងរបស់ចេកាមានការភ្ញាក់ផ្អើលនិងចាប់អារម្មណ៍ជាខ្លាំងទីហើយក្រោយឃើញស្លៀកពាក់មួយឈុតយ៉ាងស័ក្តិសមបំផុតចេកាបានភ្ជាប់សារមួយខ្លីថាខ្ញុំសប្បាយចិត្តនឹងបានក្រុងឈុតនេះខ្លាំងណាស់ទោះអ្នកណាថាសមឬមិនសមក៏ដោយក៏ខ្ញុំនៅតែស្រឡាញ់សម្លៀកបំពាក់របស់វប្បធម៌ខ្មែរយើង ក្រោយឃើញបែបនេះភ្លាមបានធ្វើឲ្យម្នាក់ម្នាក់លន់មាត់ថាស្អាតណាស់ហើយក៏នៅមានពាក្យពេចន៍សរសើរជាច្រើនទៀនចាពិតជាមើលមិនចង់ស្គាល់ពិតមែនកូនមួយហើយប៉ុន្តែមូលិកានៅតែស្រស់ស្អាតក្នុងឈុតសម្លៀកបំពាក់មួយនេះកាន់តែស័ក្តិសមមើលមួយភ្លែតយើងមើលមិនចង់ស្គាល់នោះទេដោយការស្រឡាញ់វប្បធម៌ខ្មែរចេកាគឺចូលចិត្តស្លៀកនឹងសម្លៀកបំពាក់នេះគាត់និយាយថាពិតជាស្រឡាញ់ខ្លាំងមែនទែន ចា៎ហើយតេតងនឹងអត្ថបទនេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា